ដីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកធ្វើមីហាល់កោកទាំងអស់គ្នាហើយមីហាល់កោករបស់យើងមានគ្រឿងដូចជាប្រហិតរបស់យើងមានពីរកញ្ចប់មានប្រហិតឆ្នាំប្រហិតសាច់មាន់ហើយនឹងសាច់ពងមាន់ចំនួន2គ្រាប់ស្ពៃក្តោបពោះស្វាយចំនួន1ហើយនឹងមីផងយើងចំនួន2កញ្ចប់អូខេតាមបងប្អូនទាំងអស់គ្នាបងយើងល្អមែនតើต้องละมอมนะจิตละมอมนะThank you.
បស់យើងមានហើយកុករបស់យើងគឺឆ្អិនបានឆ្អិនរួចហើយឥឡូវចាប់បានប្រហុកដូចជាទាំងអស់គ្នាតែមិនដែរសំបីតែប្រហិតក៏ហិលដែរហិលខ្លាំងមែនទែនហើយOkay.